្ងៃទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូម Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុផាន់អាមេរិកខកចិត្តចំពោះការផ្អាកដំណើរការរុករកអធិធិធិហ៊ានអាមេរិកនៅស្រុកខ្មែរអង្គការសហប្រជាជាតិព្រួយបារម្ភពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតឆ្នាំក្រោយនៅកម្ពុជាអង្គការអ្នកកាសែតគ្មានព្រំដែនអំពាវនាវឲ្យទម្លាក់ចោលការចាប់ប្រកាន់លើអតីតអ្នកកាសែត The Cambodia Daily ចំនួន2រូបក្រសួងមហាផ្ទៃប្រជុំក្រៅរំលឹកដល់មន្ត្រីក្រមអាវ៉ាត់ឲ្យប្រុងប្រយ័ត្នចំពោះចលនាផ្ដួលរំលំរដ្ឋាភិបាលលោក Donald Trump ត្រូវប្រកាសឲ្យដឹងនៅថ្ងៃនេះពីជំហររបស់លោកចំពោះកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់បន្ទាប់ពីអាមេរិកអ៊ីស្រាអែលក៏ប្រកាសដកខ្លួនចេញពី UNESCO ដែរលោកឌូតេតេគំរាមបណ្ដេញទូតអឺរ៉ុបទាំងអស់ពីប្រទេសមុននឹងបដូរជំហរមកវិញ RFI សហរដ្ឋអាមេរិកបានសម្ដែងការខកចិត្តចំពោះការសម្រេចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្រកាសផ្អាកដំណើរការរុករកអធិធិធិហ៊ានអាមេរិកនៅស្រុកខ្មែរនេះបើតាមលិខិតរបស់លោកស្រីអានមៀលគ្រីស្វីតនាយកប្រតិបត្តិសម្ព័ន្ធគ្រួសាររបស់ឆ្លៀសឹកនឹងទីហ៊ានអាមេរិកបាត់ខ្លួននៅអាស៊ីអាគ្នេយ៍ដែលបានផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី25កញ្ញាជាការឆ្លើយតបនៅថ្ងៃទី12តុល្លារប្រមុខរដ្ឋាភិបាលកម្ពុជាបានគូសបញ្ជាក់ទៅវិញថាការផ្អាកដំណើរការរុករកអធិធិធិហ៊ានអាមេរិកនៅស្រុកខ្មែរនេះគឺមានលក្ខណៈបណ្ដោះអាសន្នតែប៉ុណ្ណោះអមរជនាជូនព័ត៌មាននៅក្នុងលិខិតផ្ញើជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកស្រីអានមីលគ្រីហ្វីតបានលើកឡើងថាការរុករកអធិធិធិហ៊ានអាមេរិកនៅកម្ពុជាក្នុងសម័យសង្គ្រាមគឺជាសកម្មភាពមនុស្សធម៌ហើយលោកស្រីរំលឹកបន្ថែមថាប្រមុខរដ្ឋាភិបាលកម្ពុជាក៏ធ្លាប់ឯកភាពដែរនៅក្នុងរឿងនេះមែនទែនទៅលោកស្រីអានបានដឹងអំពីភាពស្មុគស្មាញនិងការលំបាកនៃទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងអាមេរិកដែលធ្វើឲ្យលោកហ៊ុនសែនសម្រេចចិត្តផ្អាកកិច្ចសហប្រតិបត្តិការរុករកអធិធិធិហ៊ានអាមេរិកនៅកម្ពុជាប៉ុន្តែលោកស្រីធានាថាវាមិនជាប់ទាក់ទងទៅនឹងការគិតមិនត្រឹមត្រូវដែលថាអាមេរិកព្យាយាមផ្លាស់ប្ដូររដ្ឋាភិបាលកម្ពុជាឡើយនៅក្នុងលិខិតដដែលលោកស្រីអានបានសង្កត់ធ្ងន់ទៀតថាគ្រួសារទីហ៊ានអាមេរិកបាត់ខ្លួនដែលពុំទាន់រកឃើញនៅប្រទេសកម្ពុជានឹងមានការឈឺចាប់យ៉ាងខ្លាំងប្រសិនបើកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងអាមេរិកក្នុងការស្វែងរកអធិធិត្រូវបានផ្អាកគួរជំរាបជូនថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃកម្ពុជាបានប្រកាសផ្អាកប្រតិបត្តិការស្វែងរកអធិធិទីហ៊ានអាមេរិកនៅស្រុកខ្មែរកាលពីពាក់កណ្ដាលខែកញ្ញាកន្លងទៅការប្រកាសផ្អាកនោះធ្វើឡើងបន្ទាប់ពីស្ថានទូតអាមេរិកប្រកាសផ្អាកផ្ដល់ទិដ្ឋាការដល់មន្ត្រីការទូតជាន់ខ្ពស់កម្ពុជាដោយសារតែកម្ពុជាមិនព្រមទទួលយកពលរដ្ឋរបស់ខ្លួនដែលប្រព្រឹត្តទោសឧក្រិដ្ឋនៅអាមេរិកមកមាតុប្រទេសវិញយ៉ាងណាក៏ដោយនៅក្នុងលិខិតឆ្លើយតបទៅកាន់លោកស្រីអានមីលគ្រីហ្វីតចុះថ្ងៃទី12ខែតុលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាការផ្អាកដំណើរការរុករកអធិធិទីហ៊ានអាមេរិកនៅស្រុកខ្មែរនេះគឺមានលក្ខណៈបណ្ដាអាសន្នតែប៉ុណ្ណោះនឹងថាកម្ពុជារំពឹងថានឹងអាចបន្តធ្វើការជាមួយអាមេរិកឡើងវិញក្នុងសំណុំរឿងនេះនៅពេលដែលកម្ពុជាទទួលបានការធានាទៅវិញទៅមកនិងគួរឲ្យទុកចិត្តបានគួររំលឹកជូនផងដែរថាកាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសង្កត់យ៉ាងធ្ងន់ធ្ងរនិងច្បាស់ហើយថាប្រសិនបើអាមេរិកចង់បន្តការរុករកអធិធិទីហ៊ានអាមេរិក49នាក់ទៀតដែលស្លាប់ចោលឆ្អឹងនៅស្រុកខ្មែរគឺតតែអាមេរិកដកទណ្ឌកម្មទឹកថាការលើមន្ត្រីការទូតខ្មែរចេញវិញសិនដែលអង្គការអ្នកកសិកម្មគ្មានព្រំដែនបានអំពាវនាវឲ្យអាញាធរកម្ពុជាទម្លាក់ចោលការចាត់ប្រក័នលើអតីតអ្នកកសិកម្ម The Cambodia Daily ចំនួន2រូបនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី11តុលាអង្គការអ្នកកសិកម្មគ្មានព្រំដែនចាត់ទុកការចោទប្រកាន់របស់តុលាការលើអ្នកកសិកម្មទាំង2រូបថាជាការបង្ក្រាបរបស់រដ្ឋាភិបាលកម្ពុជាលើសម្លេងជំទាស់មុនការបោះឆ្នោតជាតិនៅឆ្នាំក្រោយសូមជម្រាបជូនថាអតីតអ្នកកសិកម្ម2រូបរបស់កសិកម្ម The Cambodia Daily ត្រូវតុលាការខេត្តរតនគិរីចាត់ប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋកាលពីដើមខែតុលានេះដែលសារតែពួកគេចុះទៅសម្ភារអ្នកភូមិនិងរីកាពីការបោះឆ្នោតឃុំសង្កាត់អាណត្តិ4នាពេលកន្លងទៅយ៉ាងណាក៏ដោយសម្រាប់អង្គការអ្នកកសិកម្មគ្មានព្រំដែនការស៊ើបសំណួរឬក៏សម្ភារនៅក្នុងអំឡុងការបោះឆ្នោតមិនមែនជាការញុះញង់ទេប៉ុន្តែជាការយកព័ត៌មានតែប៉ុណ្ណោះ
ជំនាញផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកាលពីម្សិលមិញបានចេញសេចក្តីថ្លែងការណ៍សម្ដែងពីក្តីបារម្ភអំពីដំណើរការឈានទៅរំលាយគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាថានឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតនៅកម្ពុជាឆ្នាំក្រោយនេះយ៉ាងណាក៏ដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានច្រានចោលការលើកឡើងនេះនិងអះអាងប្រាប់វិសុបារាំងថាការលើកឡើងនេះមិនមែនជារឿងថ
ដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបោះឆ្នោតនាពេលខាងមុខនិងអនាគតនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាកំពុងតែដុនដាបខ្លាំងដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការបោះឆ្នោតនាពេលខាងមុខនិងអនាគតនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសមួយនេះការលើកឡើងរបស់លោកស្រីដូណាល់ស្មីតធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃកម្ពុជាបានដាក់ពាក្យប្តឹងរំលាយគណៈបក្សសង្គ្រោះជ
ចំណែកក្រសួងមហាផ្ទៃនៅថ្ងៃទី13តុលានេះបានបើកកិច្ចប្រជុំស្តីពីវិធានការរក្សាសន្តិភាពនៅកម្ពុជា ចំណែកក្រសួងមហាផ្ទៃនៅថ្ងៃទី13តុលានេះបានបើកកិច្ចប្រជុំស្តីពីវិធានការរក្សាសន្តិសុខសណ្តាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមដើម្បីទប់ស្កាត់ចលនាផ្តួលរំលំរដ្ឋាភិបាលស្របច្បាប់នៅកម្ពុជានេះគឺជាកិច្ចប្រជុំលើកទី1ដែលមានលក្ខណៈទ្រង់ទ្រាយធំបន្ទាប់ពីអាជ្ញាធរបានចាត់ខ្លួនប្រធានគណៈបកប្រឆាំងលោកកឹមសុខាដែលបានចាត់ប្រកាន់ថាបានឃុបឃិតជាមួយនឹងបរទេសដើម្បីផ្តួលរំលំរដ្ឋាភិបា
ในเปกลองหมอกปีเสตเตะต้องทะนงการจับคลุ้นประเทศคณะปัสสุกรุจิตลูกกัมสุขาบัดตามลูกอปัญญโยรามันไตรสอกเข่งได้บานถวายในขนมเกตประจุมนี้บานจัดโต๊ะการจับคลุ้นลูกกัมสุขาท้าคือจีก้าอนุวัชบัตเตลูกกัมสุขาหาอัญญาทวมันไม่บ่มน้อรุมเรียกคณะปัสสุกรุจิตลูกตีนี่บัดตามข้าบัญชีมีลูกคิวสุเพียเนี่ยนอมเปียกระสุมหาปตี กู้จะมีจุนถาในคือจีกัดประชุมเลือกตีมวยหายได้มีเลขคณะต้องเคยถมได้มีการโจรมปีเนี่ยเปียปอนจึงใบรอยเนี่ยได้เพียจ้างคือจีสลองการแล้วก็บาริชเทนิคไฮต์กรงอภิบาลไฮต์ในตุเจ้าโปรตีรวมแต่บรรทัดอักเคนยุกตะหันจึงนี้จีจ้างรูปเตี้ยบรรทบปีมีการจับคลุ้นประเทศคณะปะประชังลูกกัมสุขามอกมาตามโลกคิวสุเพียกับประชุมดาทัวร์ลางกล่าวกับดักนอมต่อปีโลกปัจจุบันไตรสอกเฮนเลสไงนี้คือดับใบกระนำเลิก
ដែលយកអបអនយោបាយរបស់មន្ត្រីសខេកមិនអះអាងថាគណៈបកប្រឆាំងនៅតែចិញ្ចឹមចិត្តដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាតាមរយៈការបំផុសបំផុលនិងការបំភ្លៃការពិតជាដើមប៉ុន្តែសម្រាប់គណៈបកប្រឆាំងនិងសហគមន៍អន្តរជាតិវិធីនៃការរបស់អាជ្ញាធររដ្ឋាភិបាលកម្ពុជានាពេលកន្លងមកត្រូវលើលោកកឹមសុខានិងគណៈបកសង្គ្រោះជាតិនៅពេលនេះគឺជាការបំបត្តិសម្លេងគណៈបកប្រឆាំងនៅមុនការបោះឆ្នោតជាតិតែប៉ុណ្ណោះ ប្រទេសកម្ពុជាក្រុងបង្ការទូរទស្សន៍កីឡាជាលើកដំបូងនៅក្នុងគោលដៅជួយបង្កើនសមត្ថភាពអត្តពលកម្ពុជានិងជួយឲ្យកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយផ្នែកសត្វទូកីឡានៅក្នុងការត្រៀមលក្ខណៈទទួលព្រឹត្តិការណ៍កីឡាស៊ីហ្គេមដែលប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2026ខ្លឹមសារលំអិតនៃប្រធានរឿងនេះលោកបាត់ចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជានិងធ្វើការបញ្ជាក់បន្ថែមនៅ
ហើយប៉ុន្មានម៉ោងក្រោយមកអ៊ីស្រាអែលក៏បានប្រកាសដកខ្លួនចេញពីអង្គការយូណេស្កូហើយប៉ុន្មានម៉ោងក្រោយមកអ៊ីស្រាអែលក៏បានប្រកាសដកខ្លួនតាមអាមេរិកដែរតាមការពិតមូលហេតុដែលនាំឲ្យអាមេរិកដកខ្លួនចេញពីយូណេស្កូនេះគឺដោយសារតែអាមេរិកចោទយូណេស្កូថាមានជំហរប្រឆាំងនឹងអ៊ីស្រាអែលនៅថ្ងៃសុក្រនេះក្រោយការដកខ្លួនរបស់អាមេរិកនឹងអ៊ីស្រាអែលអង្គការយូណេស្កូដែលមានទីស្នាក់ការធំនៅក្នុងទីក្រុងប៉ារីសបានបន
ដែលមានការបញ្ជាក់ថាអាមេរិកបានបង្កអំពើពុករលួយដោយសារតែការបំពានលើប្រព័ន្ធតុលាការសហប្រជាជាតិនិងអន្តរជាតិនៅវិជាស្ថានវិជាសាស្ត្រនយោបាយក្រុងប៉ារីសបានប្រាប់វិទ្យុបារាំងអន្តរជាតិថាការដកខ្លួនរបស់អាមេរិកមិនបង្កឲ្យមានផលប៉ះពាល់អ្វីធ្ងន់ធ្ងរប៉ុន្មានទេដល់យូណេស្កូបាននិយាយពីខាងហិរញ្ញវត្ថុក៏ប៉ុន្តែអ្វីដែលជាចំណុចគួរឲ្យបារម្ភ Matériellement, probablement pas énormément d'impact, puisque les អាមេរិកបានផ្អាកការផ្ដោះរ៉ែវត្ថុដល់យូណេស្កូរួចទៅហើយដែលតម្រូវឲ្យយូណេស្កូកាត់បន្ថយការចំណាយរបស់ខ្លួនរហូតដល់ទៅ20%ឯណោះក៏ប៉ុន្តែអ្វីដែលជាចំណុចអវិជ្ជមានគឺអត្តន័យជានិមិត្តរូបនៃការដកខ្លួនរបស់អាមេរិកយើងឆ្លប់ឃើញហើយពីដំណើរចេញចូលរបស់អាមេរិកនៅក្នុងយូណេស្កូអាមេរិកធ្លាប់ដកខ្លួនចេញពីយូណេស្កូម្ដងកាលពីឆ្នាំ1990ហើយរហូតដល់ទៅជិត20ឆ្នាំក្រោយមកគឺរហូតដល់ឆ្នាំ2003ទើបអាមេរ
ដែលជាប្រទេសប្រជាធិបតេយ្យរបស់អាមេរិកដូច្នេះជានិមិត្តរូបការដកខ្លួនរបស់អាមេរិកវាអាចធ្វើឲ្យប៉ះពាល់ទៅដល់ឥទ្ធិពលរបស់ Poussée de fièvre américaine contre le multilatéralisme, et c'est peut-être cela qui est le plus préoccupant. ជំនន្តានយីពីលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានត្រូវប្រកាសនៅថ្ងៃសុក្រនេះថាលោកនឹងគាំទ្របន្តទៀតអារិទេកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ការប្រកាសរបស់លោកប្រធានាធិបតីអាមេរិកថានឹងក្រោមការតាមដានយ៉ាងគិតគិតពីមជ្ឈដ្ឋាននៅក្នុងស្រុកនឹងសហគមន៍អន្តរជាតិជាពិសេសអ៊ីរ៉ង់តែម្ដងជំនវិញព័ត៌មាននេះយើងមានបាត់អន្តរកម្មពីឈៀងបុផានីពេលបន្តិចទៀតនេះ ការពីថ្ងៃប្រហ័សម្សិលមិញលោកប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីហ្គោ ឌូទេតេបានប្រកាសគម្រាមបណ្ដេញឯកអគ្គរដ្ឋទូតនៃបណ្ដាប្រទេសអឺរ៉ុបឲ្យចេញពីប្រទេសហ្វីលីពីននៅក្នុងរយៈពេល20ម៉ោងក៏ប៉ុន្តែមួយថ្ងៃក្រោយមកនៅថ្ងៃសុក្រនេះអ្នកនាំពាក្យរបស់លោកឌូទេតេបានចេញមុខមកធ្វើការកែតម្រូវឡើងវិញដោយលើកឡើងថាហ្វីលីពីនមិនមានផែនការបណ្ដេញមន្ត្រីទូតអឺរ៉ុបនោះទេហើយថាការប្រកាសគម្រាមរបស់លោ
ដែលកំរាមទាំងកំហឹងចំបណ្ដាញមន្ត្រីទូតអឺរ៉ុបទាំងអស់ចេញពីប្រទេសហ្វីលីពីនក្នុងរយៈពេល 20 ម៉ោងលោកប្រធានាធិបតីយូដាក់ទេបានចោទរដ្ឋាភិបាលបណ្ដាប្រទេសអឺរ៉ុបអស់ទាំងនេះថាកំពុងរៀបចំគម្រោងការធ្វើយ៉ាងណាឲ្យអង្គការសហប្រជាជាតិបណ្ដេញហ្វីលីពីនពីសមាជិកភាពរបស់ខ្លួននៅពីនោះលោកយូដាក់ទេមិនបានបង្ហាញភស្តុតាងដើម្បីបញ្ជាក់អំពីការចោទប្រកាន់នេះទេក៏ប៉ុន្តែក្រោយមកអ្នកនាំពាក្យ
ដែលបំពេញទស្សនកិច្ចនៅក្នុងប្រទេសហ្វីលីពីនព្រមទាំងបានធ្វើសន្និសីទសារព័ត៌មានការពីថ្ងៃច័ន្ទធ្វើការតកតុយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់លោកឌីតាទេបញ្ហាចោតគឺនៅត្រង់ថាអ្វីៗមិនបានកើតឡើងដូចជាការអះអាងរបស់លោកឌីតាទេនោះទេ ក្រៅពីមានការគម្រាមរបស់លោកឌីតាទេដំណាងសហភាពអឺរ៉ុបប្រចាំប្រទេសហ្វីលីពីនបានចេញមុខធ្វើការបកស្រាយថាដំណើរទស្សនកិច្ចរបស់សមាជិកសហភាពអឺរ៉ុបមួយក្រុមនៅក្នុងប្រទេសហ្វីលីពីននោះគឺធ្វើឡើងក្នុងនាមសមាជិកសហភាពនីមួយៗមិនមែនក្នុងនាមជាគណៈប្រតិភូផ្លូវការរបស់សហភាពអឺរ៉ុបនោះទេរដ្ឋាភិបាលហ្វីលីពីនតាមរយៈអ្នកនាំពាក្យប្រធានាធិបតីក៏បានទទួលស្គាល់ដូចគ្នានេះដែរលើពីនេះទៅទៀតក្រុមសមាជិកសហភាពអឺរ
ពីគម្រោងការចង់ឲ្យហ្វីលីពីនត្រូវបណ្ដឹងចេញពីអង្គការសហប្រជាជាតិនោះទេចំណែកអ្នកយកការរបស់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ប្រចាំប្រទេសហ្វីលីពីនបានឲ្យដឹងថានៅក្នុងចំណោមបណ្ដាញផ្សព្វផ្សាយព័ត៌មានធំៗក្នុងស្រុករបស់ហ្វីលីពីនគេមិនឃើញមានបណ្ដាញផ្សព្វផ្សាយព័ត៌មានណាមួយឬការអំពីរឿងនេះនោះដែររហូតមកទល់នឹងពេលនេះទាំងលោកឌីតាក់ទេនិងតំណាងនៃអ្នកនាំពាក្យរបស់លោកមិនបានបញ្ជាក់ច្បាស់លាស់
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនលោកញឹមសុផលនាទីនេះសុផលបានសម្ភាសន៍លោកវត្តចម្រើនក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបាត់អន្តរកម្មពីឈៀងបុផានាទីបច្ចុប្បន្នរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយសរពិសេសនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែរនៅប្រទេសបារាំងរបស់ឈៀងបុផាពីទីក្រុងប៉ារីសភ្ញៀវប្រចាំថ្ងៃគណៈកម្មការជាតិអូឡាំពិកកម្ពុជាគ្រោងនឹងបង្កើតទូរទស្សន៍កីឡាជាលើកដំបូងដើម្បីត្រៀមធ្វើការផ្សព្វផ្សាយពីសកម្មភាពកីឡាកម្ពុជានិងផ្សព្វផ្សាយព្រឹត្តិការណ៍កីឡា SEA Games ឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាលោកវត្តចម្រើនបានឲ្យដឹងថាការបង្កើតទូរទស្សន៍កីឡានេះមានសារៈសំខាន់ណាស់នៅក្នុងការជួយបង្កើនសមត្ថភាពកីឡាក៏កីឡាករនីខ្មែរផងនឹងជួយឲ្យកម្ពុជាមានវិស័យសពទោះផ្នែកកីឡាផងនៅក្នុងនាមជាសមាជិកកីឡាអូឡាំពិកអន្តរជាតិជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងញឹមសុផលនិងលោកវត្តចម្រើនជំរាបសួរអាយដាំវត្តចម្រើនបាទបាទញឹមសុផលអរគុណដែលអាយដាំអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFI បានធ្វើកិច្ចសម្ភាសន៍ជាមួយអាយដាំតាមទូរស័ព្ទនៅពេលនេះជាភ្ញៀវប្រចាំថ្ងៃអាយដាំវត្តចម្រើននៅរសៀលថ្ងៃសុក្រនេះគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានលើកឡើងពីគម្រោងចង់ឲ្យមានទូរទស្សន៍កីឡាមួយដែលជាទូរទស្សន៍កីឡាដំបូងនៅកម្ពុជាអាយដាំតើការគ្រោងបង្កើតទូរទស្សន៍កីឡានេះនឹងអាចប្រព្រឹត្តទៅនៅពេលណាពិតប្រាកដដែរបាទបាទតាមការផ្ដល់នៅសន្ទរកថានៅក្នុងពិធីបិទវគ្គរដ្ឋបាលកីឡាល្ងាចមិញនេះហើយតាមបណ្ឌិតថងខុនប្រធានគណៈកម្មការជាតិអូឡាំពិកនិងជារដ្ឋស័យក្រសួងទេសចរបានបញ្ជាក់ថាគណៈកម្មការជាតិអូឡាំពិកដើម្បីត្រៀមឈ្មោះទៅស៊ីហ្គេមឆ្នាំ2023ត្រូវការឲ្យមានការរៀបចំជាទូរទស្សន៍ឯកទេសកីឡាមួយដើម្បីធ្វើយ៉ាងណាឲ្យពេលតែមានកម្មវិធីនៃការប្រកួតកីឡាមួយគឺថាទូរទស្សន៍នោះអាចធ្វើការតាមលក្ខណៈជំនាញក្នុងសកម្មភាពនៃការប្រកួតកីឡាឬក៏សកម្មភាពកីឡាផ្សេងៗទៀតឲ្យវាមានលក្ខណៈជាបច្ចេកទេសល្អត្រឹមត្រូវហើយគម្រោងនេះមិនទាន់ចង់ថាតើត្រូវប្រព្រឹត្តទៅនៅពេលណាទេប៉ុន្តែនៅក្នុងសិក្ខាសាលាវគ្គបណ្ដុះបណ្ដាលថ្ងៃនេះនឹងស្ដីអំពីសារព័ត៌មានកីឡាហ្នឹងឯកឧត្តមបានបញ្ជាក់ថាបើសិនជាយើងបង្កើតឲ្យមានទូរទស្សន៍ជាជាតិមួយដែលជាគ្រូទស្សកិលាផ្នែកជំនាញច្បាស់លាស់ទៅយើងអាចជួយដល់បច្ចេកទេសឬក៏ជួយដល់ការផ្សព្វផ្សាយប្រកបដោយគុណភាពនិងសមត្ថភាពល្អប្រសើរហើយក្នុងការរៀបចំប្រភេទព្រឹត្តិការណ៍កីឡាមួយមួយគេត្រូវការអ្នកជំនាញខាងផ្នែកទស្សកិលាដែលមានឯកទេសកីឡានិងច្បាស់លាស់ដែរបាទ
บ้านไอ้ดํารอลថ្ងៃនេះกีฬากัมพูชาครบประเภทជាពិសេសនៅក្នុងស្រុកហ្នឹងគឺធ្វើការផ្សព្វផ្សាយទៅតាមរយៈទូរទស្សន៍ឬក៏ប្រព័ន្ធផ្សព្វផ្សាយនានាមើលទៅមានលក្ខណៈពេញលេញនិងគ្រប់គ្រាន់ទេនៅក្នុងការផ្សព្វផ្សាយវិស័យកីឡាឬក៏ការអភិវឌ្ឍស្តីអំពីកីឡាកម្ពុជាទៅដល់សាធារណជនជាតិនិងអន្តរជាតិនោះបាទ มาเคร่งท่าจังหวะนั้นการสับสายการมาเพียบหนึ่งกิจการกีฬาเนี่ยเปรียบเสมือนการเป็นเพียบพอพอกอะไรเนี่ยการเปรียบเรื่องอารมณ์มหาชนการสนาเกล้าน้องจางกับปัญไตการสับสายบ่อยยิ่งในขนมกำรัดเจี๊ยบปอดเมียนขนมกำรัดการสับสายเจี๊ยบดำหนังเจี๊ยบปอดเมียนมันตอนที่จำเริ่มโจทย์ในขนมการสับสายเกี่ยงหนักจำเนียนและขณะที่จำเริ่มขนม ทฤษฎีกีฬาหรือก็ขนมปัจจัยกิจในการหัดประเพณีหรือก็ปัจจัยกิจแต่สมรสกระปุกบอกกีฬาอะไรเต็มเต็มยิ่งขึ้นเรื่องเหมือนการข้าวขนมในการวิจัยจำเอาใจการสับสายจำเนียนของการสับสายจีนน้ำหนังของ บัดเวลมอกาบงการตูรตุกีฬาเว้นจิตุเตอร์กัมพูชาเมียนตูรตุกีฬาบอลเต้ได้ทัวร์การสับสายตามประปอนกายระนอบหรือก็ตูรตุกสายกามนั่งโดยเจีย ESPN Star Sport True Sport หรือก็Fox Sport จีดามได้ตูรตุกแต่งอ่อนนี้บานทัวร์การสับสายปีกาอภิวัตวิสัยกีฬาบอลเต้ก็โดยเจีย ขนมโกดายทัวร์จีบกรรมผ่องได้ดังนั้นสำหรับตัวเกล้ากองบิจีได้หนึ่งโครงบังการลางนุกตาในขนมโกดายเอาไว้ชุบหลอดได้ไหม ก็ได้เงินฟรีก็ได้จีมวยคือขนมกำรัดในตัวตัวแต่ช่วยบาลจีนเงินช่วยบาลการเลือกกำปูในวิสัยกีฬาเจ็บบ่อยเยอะเงินจัลนาโอลิมปิกบ่อยเยอะอันนั้นคือโกลไกของการช่วยใจกิตติจีนเงินเอาการแต่เงินการสกอตเงินการยุโรปเงินการตั้งหนึ่งประกอบจะได้ยุคจีเรียกกีฬาจีนเงินยังมีที่ฮอท่ากีฬาบาลตอน หรือก็กีฬาหายจากมวยจังยิงเลยบางทางมันสั่นไปเจียรูปเพียบในสกามาเพียบกีฬาเป็นยิงของทางอย่างปีกาแปะปอนเดิมนั้นปัจจัยเด็กน้องกาประคับแปะปอนเดิมนั้นรูปเพียบในใจอีกทีในการเคยเอาไอ้กำลังปัจจัยเด็กพิเศษพิเศษเป็นปัจจัยเด็กละอ้อละอ้อนั้นตามสองตาเกี่ยนกับเพียบไม่ใช่คือเพียบไม่จำไม่เอาไอ้กาประคับนั่งยิง ในการสอบสายก่อนมีนกันแล้วเวลาเพื่อตัวเวลาแต่รายการอีสานหรือก็สปอนเซอร์สิ่งต่างๆช่วยต่อหน้าสอบสายนั้นจะการจำไปได้เพื่อกรณีการแต่ตอนเราการความตัวหรือก็การตัวตรงในสกามาเพียบในการคือปัจจัยเด็กแต่ต้องทำในยังไกลเตรียมเพื่อการการบังคับในปัจจัยเด็กการการประกวดให้ข้อมูลการประกวดที่อาจจะกำไรมาในขนมตามอย่างนั้นฟังได้ไหมเมียนในทางอาจหนึ่งเพื่อการลู่โดยเกย์โดยไอ้ได้ปีพฤติการกีฬาทมเจงปีพฤติการเมื่อเจียตะกร้าประเทศยังไง บ้านนั้นคือเรียนแต่หมดดองก็ใจเย็นเตรียมลักษณะนั้นคือปีก่อนมาเคยไปแต่การมาเชียร์เชิญจากอย่างที่เจนนั้นพอมาตาเย็นเชียร์จากเนี่ยไปเย็นเงินตัวตุ๊กไปเก็บก็พอเย็นตัวที่เย็นท้ายเคยตาเอาไอ้ที่เจียวหรือก็กีบใส่มันตอบตัวที่เย็นไปกีบกำลังในการทอดต่างๆอันตรายเจียบที่เย็นไปให้เจริญเลยไปประเทศเจริญไปเจริญไปโจลุ่มการประกวดมาเย็นนั้นบ้านไอ้นั้นลุก เอาตัวตัวกีฬาทมเทียนแดงกีจังมันในสถานการณ์ประกวดนานามวยยังอันนั้นคือเจียการเจ็บจำมวยในช่วงเจอโรคการควบคุมในกลุ่มเยอะปวดเจอโรคการตบต่อการนี้เอาวิสัยกีฬาเจ็บมาเรื่องที่หาสอบตัวทางกีฬานั้นประมาณล้อของนาย บัดเมื่อเตอร์อาจทากณะกรรมการโอลิมปิกกัมพูชาหรือก็รัฐบาลหรือมวยก็อาจทาหนึ่งทัวร์ล้างในกราวมรูปเพียบวินิโยกจมวยหนึ่งกรมหนไอกิจจนนามวยหรืออย่างไม่บัด ยังกำปองแต่มันตอนก็ตอนจากไอ้กูหรือก็กรมคนไอ้งานนี้ก็ได้ทางยิงเป็นทางยิงเตรียมอย่างนั้น
ឲ្យមានគេហៅឯកទេសខាងផ្នែករូបភាពវីដេអូរូបភាពទូរទស្សន៍ជាកីឡាហ្នឹងក្នុងធនធានមនុស្សដែលមានបច្ចេកទេសខាងផ្នែកជំនាញកីឡាហ្នឹងហើយនឹងការសិក្សាភ្ជាប់ជាមួយនឹងរបៀបវិជ្ជាជីវៈសារព័ត៌មានខាងផ្នែកទូរទស្សន៍ហ្នឹងជារឿយៗគឺយើងតែងតែបានទទួលនៅការបណ្ដុះបណ្ដាលស្ថាប័នដែរពីគណៈកម្មការអូឡីមពិកអន្តរជាតិជាហៅការបណ្ដុះបណ្ដាលខាងផ្នែកសារព័ត៌មានកីឡាហើយយើងក៏បានទំនាក់ទំនងជាមួយនឹងបណ្ដាប្រទេសមួយចំនួនដូចជាខាងចិនខាងអីដែលគេធ្វើទូទាត់កីឡាធំៗហ្នឹងដើម្បីធ្វើការភ្ជាប់កិច្ចសហប្រតិបត្តិការជាមួយគ្នាលើវិស័យទូទាត់ជំនាញកីឡាហ្នឹងដែរបាទអញ្ចឹងតាមវិនិយោគកម្រិតវិនិយោគឬកម្រិតអីយើងមិនទាន់បានគិតដល់នឹងជាទីកិច្ចការកម្មថាធ្វើយ៉ាងណាឲ្យយើងបានទទួលនៅការអប់រំជំនាញខាងផ្នែកវិជីវៈនឹងឲ្យសំត្រូវទាំងការថតទាំងការយកព័ត៌មានទាំងការអភិបាលអ្វីទាំងអស់នេះគឺថាត្រូវថតទៅលើជំនាញឯកទេសមិនមែនថតទៅលើព័ត៌មានទូទៅទេបាទបានតាក់ទងទៅនឹងរឿងនេះមើលទៅគណៈកម្មាធិការអន្តរជាតិអូឡាំពិកនឹងគ្រោងថានឹងអាចជួយជាលក្ខណៈបច្ចេកទេសហើយប្រទេសដែលមានទំនាក់ទំនងសហប្រតិបត្តិការលើវិស័យកីឡាជាមួយកម្ពុជានឹងមានសញ្ញាថានឹងត្រៀមជួយបង្កើតនៅទូរទស្សន៍កីឡាកម្ពុជានេះទេមកទល់ពេលនេះបាទបាននៅក្នុងនេះគឺគណៈកម្មការអូឡាំពិកអន្តរជាតិគេតែងតែលើកទឹកចិត្តនិងជំរុញឲ្យចលនាអូឡាំពិកនៅប្រទេសមួយមួយហ្នឹងទៅមានកិច្ចសហប្រតិបត្តិការឬថាធ្វើគេហៅ Sport Media ហ្នឹងគឺថាការព័ត៌មានកីឡាហ្នឹងឲ្យបានគ្រប់ទិដ្ឋភាពឧទាហរណ៍ថាជាទិដ្ឋភាពខាង Online ខាងបណ្ដាញសង្គមជា website ជា Facebook ជា Twitter ជាស្អីផ្សេងៗទៀតហើយនឹងតាមរយៈខ្សែគេឲ្យជឿដល់ខ្សែទីណាឲ្យជឿដល់គេទៅព័ត៌មានតាមខ្សែផងហើយក៏លើកទឹកចិត្តឲ្យប្រទេសមួយមួយហ្នឹងធ្វើ Sport Movie ហើយនឹង Sport TV នោះគឺទូទាត់កីឡានិងភាពយន្តខាងផ្នែកកីឡានាយកពីទូរទស្សន៍កីឡានេះតើអេដាមមានការត្រៀមរៀបចំក្រុមការងារបែបណាដែរនៅពេលដែលទូរទស្សន៍នេះចេញជារូបរាងឡើងនៅថ្ងៃខាងមុខបាទបាទទី1យើងបានធ្វើការបកប្រមាលលក្ខណៈជាព័ត៌មានកីឡានឹងរយៈពេល3ឆ្នាំមកហើយដល់បុគ្គលិកនិងមន្ត្រីផ្នែកព័ត៌មានរបស់គណៈកម្មការជាតិអូឡាំពិកមួយចំនួនហើយមួយចំនួនទៀតក៏យើងបានធ្វើជាគម្រោងដើម្បីផែនការដែលដាក់ចូលទៅក្នុងផែនការនៃ SEA Games 2023នឹងមានចំណុចនៃការមួយដែលជាចំណុចខាងគេហៅថាមជ្ឈមណ្ឌលព័ត៌មានកីឡាហើយរបស់គណៈកម្មការទៀតចាំការប្រកួត SEA Games ឆ្នាំ2023នឹងដែលមានការផ្សព្វផ្សាយមានការអប់រំមានការចាត់ការនៅក្នុងផ្នែកព័ត៌មាននឹងគម្រោងនេះវានឹងចេញមុខគេដែលយើងកំពុងធានាទទួលជាមួយទៀតដែលជាគម្រោងធំហើយគម្រោងចុងក្រោយនៃការផ្សព្វផ្សាយខាងប្រព័ន្ធព័ត៌មានវិជាកីឡារបស់យើងបាទអេដាមមានជំនឿថាតាមរយៈទូរទស្សន៍កីឡានេះអាចថានឹងជួយអភិវឌ្ឍឬក៏បង្កើនសមត្ថភាពកីឡាករកីឡាការិនីកម្ពុជាឲ្យមានការវិវត្តគួរឲ្យកត់សម្គាល់ជាងសពថ្ងៃនេះបាទបាទយើងគិតថានេះគឺជាឧបករណ៍មួយសំខាន់ណាស់ហើយត្រូវការទីចាំបាច់ក្នុងការលើកកម្ពស់ក្នុងការផ្សព្វផ្សាយនិងការជំរុញទឹកចិត្តកីឡាករកីឡាការិនីហើយនឹងឲ្យមន្ត្រីកីឡាឲ្យអ្នកជំនាញទាំងអស់នៅក្នុងវិស័យកីឡាហ្នឹងគាត់យល់កាន់តែច្បាស់នៅពេលដែលមានទូរទស្សន៍កីឡាហ្នឹងទៅពីការផ្សព្វផ្សាយយើងប្រកបទៅដោយគុណភាពសមត្ថភាពបច្ចេកទេសទៅប្រកបចឹងទៅគាត់អាចស្រូបបាននៅចំណេះដឹងទៅទូរទស្សន៍វិជាកញ្ចក់នៃការឆ្លងបញ្ចាំងនៃការអប់រំដោយផ្ទាល់និងដោយប្រយោលមួយដែលមានប្រសិទ្ធភាពបំផុតសម្រាប់ការអប់រំទីតីសម្រាប់ពង្រីកការអប់រំការជាតិចូលនៅក្នុងផ្នែកជំនាញនេះហើយមួយទៀតក៏បានធ្វើឲ្យប្រជាពលរដ្ឋយើងទាំងអស់បានយល់ច្បាស់ថាវិស័យកីឡានឹងវាជំនាញហើយវាមានលក្ខណៈពិសេសមកវាហើយកាលណាគាត់យល់ពីជំនាញគាត់ចូលចិត្តគាត់គ្រប់គ្រងមកវិស័យកីឡាណាដែលគាត់យល់ច្បាស់ពីជំនាញហើយយល់ច្បាស់ពីច្បាប់លបែងបទបញ្ញត្តិនៃការលេងយល់ច្បាស់ពីផលប្រតិបត្តិពីបច្ចេកទេសពីអីរបស់កីឡានឹងហើយគឺថាគាត់នឹងមានជំនួស
ក្នុងការគ្រប់គ្រងក្នុងការចូលរួមលើកីឡានេះទៀតហើយមួយទៀតដែលជួយសំខាន់ជាងគេគឺទេឈ្មោះរបស់ប្រទេសយើងរូបភាពរបស់ប្រទេសយើងជាវិជ្ជមានសម្រាប់ចលនាកីឡានឹងទៅក្រៅប្រទេសបាទដោយអស់ពីលជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់អេដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់កិច្ចសម្ភាសដល់វិទ្យុ RFE យើងខ្ញុំនៅពេលនេះបាទសូមអរគុណនិងជម្រាបលាបាទសូមអរគុណនិងជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ Gen Probiotics ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រាប់លូតស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Gen Probiotics ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផឹកកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីមយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីលោកប្រធានាធិបតីអាមេរិក Donald Trump និងត្រូវប្រកាសនៅថ្ងៃសុក្រនេះថាតើលោកនឹងគាំទ្របន្តទៀតឬទេកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ជំនាញព័ត៌មាននេះយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជួយសួរបុប្ផាចាស់ជំរាបសួរសុផាន់បុប្ផាប្រធានាធិបតីអាមេរិកលោក Donald Trump ត្រូវគេរំពឹងថានឹងប្រកាសពីជំហររបស់លោកនៅលើកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នៅយប់ថ្ងៃសុក្រនេះតែម្ដងប្រសិនបើគ្មានអភូតហេតុអ្វីកើតឡើងអស្ចារ្យទេនៅយុគនេះលោក Donald Trump នឹងប្រកាសបញ្ជាក់ថាអ៊ីរ៉ង់មិនបានគោរពតាមកិច្ចព្រមព្រៀងឆ្ងល់ណាស់បុប្ផានៅក្នុងសំណុំរឿងនុយក្លេអ៊ីរ៉ង់នេះហើយអ្វីបានជាលោក Donald Trump នឹងនៅតែរករឿងអ៊ីរ៉ង់ខ្លាំងម្ល៉េះចាសសភានលោក Donald Trump គឺបាននិយាយរិះគន់តាំងតែពីយូរយារណាស់មកហើយថាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នេះគឺជាកិច្ចព្រមព្រៀងដ៏អាក្រក់បំផុតដែលលោកមិនធ្លាប់ឃើញមានពីមុនមកតាមពិតទៅតាំងតែពីចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកនៅដើមឆ្នាំ2017នេះលោក Donald Trump គឺថាធ្លាប់បានផ្ដល់ចម្លើយទៅសភាអាមេរិកពីរលើករួចមកហើយថាអ៊ីរ៉ង់បានគ្រប់តាមកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដែលបានចុះជាមួយនឹងមហាអំណាចដែលនៅក្នុងរួមមានទាំងអាមេរិកផងនៅឆ្នាំ2015ក៏ប៉ុន្តែសភានលោក Donald Trump ដែលបានបរិហាររិះគន់ព្រមព្រៀងនុយក្លេអ៊ីរ៉ង់សារជាថ្មីម្ដងទៀតនៅវេទិកាមហាសន្និបាតអង្គការសហប្រជាជាតិនេះពេលកន្លងទៅនេះគឺថាប្រហែលជាលែងបញ្ជាក់ទៅសភាអាមេរិកទៀតហើយថាអ៊ីរ៉ង់នឹងបានគោរពកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ទោះជាទីភ្នាក់ងារបរិមាណអន្តរជាតិ IAEA បញ្ជាក់ថាអ៊ីរ៉ង់បានគ្រប់តាមកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដីសហព័ន្ធក៏លោក Donald Trump នឹងមិនបានយកត្រជាស្ដាប់នោះទេទិសដៅរបស់លោកគឺមានតែមួយគត់គឺរករឿងសាររើយ៉ាងម៉េចកុំឲ្យគេអនុវត្តតទៅទៀតនៅកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់តាមក្នុងហេតុផលអ្វីបានជាលោកធ្វើឆ្នេះសភ័នទីមួយគឺដោយបំផ្លាញនៅកិច្ចខិតខំប្រឹងប្រែងទាំងបានមានរបស់ប្រធានាធិបតីអាណត្តិមុនគឺលោកអូបាម៉ាលោក Donald Trump សភ័នចង់បង្កើតនូវសក្តារថ្មីគឺអ្វីៗថ្មីទាំងអស់នៅក្នុងអាណត្តិរបស់លោកលោក Donald Trump ចង់បំផ្លាញចោលនូវច្បាប់សុខភាពអូបាម៉ាលោកបានដកអាមេរិកចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីសដែលជាកាសធាតឲ្យនឹងបាក់ហើយនឹងកិច្ចព្រមព្រៀងដោះដូរពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកទី2សភ័ននៅក្នុងកែវភ្នែករបស់លោក Donald Trump កិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នេះគឺថាបានធ្វើឲ្យអាមេរិកនឹងខាតបង់ប្រយោជន៍ច្រើនណាស់សម្រាប់លោក Trump ដែលរួចផុតពីទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិទៅតាមកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់គឺថាអ៊ីរ៉ង់បានចំណេញប្រយោជន៍សេដ្ឋកិច្ចច្រើនរាប់ពាន់លានដុល្លារលោកជឿថាអ៊ីរ៉ង់បានយកប្រាក់ចំណូលបានរបស់ការលក់ប្រេងដើម្បីទៅពង្រឹងកម្លាំងយោធាបង្កអសន្តិសុខអុកឡុកនៅតំបន់ដាមូពីដូចជាបញ្ជូនទ័ពទៅប្រទេសសេរីយេម៉ែនជាដើមដែលជាការគម្រាមកំហែងខ្លាំងណាស់ដល់ប្រទេសអ៊ីស្រាអែលនិងអារ៉ាប៊ីសាឌីតដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកទី3ទៀតអសភ័ណ្ឌលោក Donald Trump គឺថាមានការចំណាយខ្លាំងទៅនឹងប្រទេសមហាអំណាចផ្សេងទៀតនៅអឺរ៉ុបដែលបានទទួលផ្លាស់ការសេដ្ឋកិច្ចរួចហើយនៅក្រៅពេលដែលអ៊ីរ៉ង់នោះរួចផុតពីទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិអសភ័ណ្ឌចាលោក Donald Trump លែងបញ្ជាក់ថាអ៊ីរ៉ង់គោរពតាមកិច្ចព្រមព្រៀងតែមិនមែនមានន័យថាគាត់ដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដែរមិនថាអញ្ចឹងបុប្ផា
សហព័ន្ធលោកដូណាល់ត្រាំគឺថាស្អប់អ៊ីរ៉ង់លែងនិយាយក៏ប៉ុន្តែលោកមិនដល់ថ្នាក់ទៅប្រកាសដកអាមេរិកចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ដោយដែលលោកធ្លាប់បានធ្វើទៅលើកិច្ចព្រមព្រៀងក្រុងប៉ារីសនៃពីអាកាសជាដែរនៅក្នុងរឿងនុយក្លេអ៊ីរ៉ង់នេះសហព័ន្ធលោកដូណាល់ត្រាំគឺថាអាចសម្លាប់កិច្ចព្រមព្រៀងដល់ប្រយោជន៍ទៅវិញទេហេតុអ្វីបានជាខ្ញុំនិយាយដូច្នេះនៅថ្ងៃនេះលោកអា
ដែលអាមេរិកបានធ្លាប់បានដកផ្អាកទៅវិញនៅក្រៅកិច្ចព្រមព្រៀងដារ៉េទេបើសិនជាសភាអាមេរិកយកសហព័ន្ធត្រឡប់ទៅដាក់ទណ្ឌកម្មសេដ្ឋកិច្ចឡើងវិញសាជាថ្មីទៅលើអ៊ីរ៉ង់នោះមានន័យថាអាមេរិកមិនបានអនុវត្តតាមកិច្ចព្រមព្រៀងអ៊ីរ៉ង់គឺមានន័យស្មើទៅនឹងការសម្លាប់កិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់យ៉ាងដូចនេះឯងសហព័ន្ធ ច้าบุพาลูกโดนัลด์ทรัมป์จองยกและบ่มพลายเกตปรมเปรียงนุ่ยเคลียร์ปนใต้สหกุมอันตรายจิตหนึ่งสมใบแต่มนุษย์นักนองรัฐบาลระบาดโลกมาจุ่มนู่นนั่งก็มันยืนสลบจุ่มวยนั่งลูกโดนัลด์ทรัมป์ได้ปกเกนในแต่กาปีหนึ่งจังไออาเมริกเรียกสาเกตปรมเปรียงนุ่ยเคลียร์จุ่มวยอิหร่างนี้ได้ បារាំងអង់គ្លេសសព្វាន់ដែលជាប្រទេសហត្ថលេខីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់និងដែលកំពុងតែបញ្ជូនក្រុមហ៊ុនវិនិយោគទៅប្រទេសអ៊ីរ៉ង់នៅក្រោយរកឃើញកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នៅក្នុងរឿងចោទអ៊ីរ៉ង់ថាបានរំលោភកិច្ចព្រមព្រៀងនេះគឺថាលោកដូណាល់ត្រាំសព្វាន់ចង់រឿងមិនចង់ស្ថិតនៅឯកោគ្មានអ្នកគ្រប់គ្រងទេទោះបីជានៅក្នុងរដ្ឋបាលរបស់លោកក្តីនៅក្នុងស្រុករដ្ឋម
ដែលមានការប្រកាសថាអាមេរិកនឹងបានបញ្ចប់ការសន្ធិសញ្ញាជាមួយនឹងអ៊ីរ៉ង់សម្រាប់សន្ធិសញ្ញាជាអាមេរិកនេះមានន័យថាលោកបានចង់ឲ្យកិច្ចព្រមព្រៀងត្រូវរលីកសាបសូន្យទៅវិញនោះទេបារាំងអង់គ្លេសនិងរុស្ស៊ីវិញបានអះអាងហើយថាគេនៅតែផ្ដល់តម្លៃហើយនឹងជឿថាអ៊ីរ៉ង់មិនបានរំលោភកិច្ចព្រមព្រៀងនោះដែរនេះសបញ្ជាក់ថាប្រទេសហត្ថលេខីសព្វ័ននៅតែគោរពកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នោះបើទោ
ដែលមានការប្រឆាំងនឹងការបំពានរបស់អាមេរិកនេះ បើសិនជាអាមេរិកបានលោកដូណាល់ត្រាំសហព័ន្ធផ្លាស់ប្តូរជំហរលែងចង់គោរពតាមកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់តរទៀតហើយត្រឡប់ទៅដាក់ទណ្ឌកម្មសេដ្ឋកិច្ចឡើងវិញទៅលើអ៊ីរ៉ង់នោះផលវិបាកហើយនឹងផលប៉ះពាល់មានច្រើនមិនថាវិស័យសេដ្ឋកិច្ចរូបភាពរបស់អាមេរិកឬក៏នយោបាយការបរទេសរបស់អាមេរិកទេទីមួយទណ្ឌកម្មសារជាថ្មីណាមួយរបស់អាមេរិកសហព័ន្ធនឹងប៉ះពាល់ទៅដល់ក្រុមហ៊ុនមិនថារបស់
ដោយសារតែនយោបាយមិនប្រកាសប្រជារបស់លោកដូណាល់ត្រាំបើសិនជាអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់មែននោះវានឹងផ្ដល់គំរូអាក្រក់ដល់ប្រទេសដទៃទៀតឧទាហរណ៍សព្វ័នវានឹងធ្វើឲ្យកូរ៉េខាងជើងយកលេសថាគេមិនអាចចរចាអ្វីបានជាមួយនឹងអាមេរិកទេគ្មានការចរចាការទូតគឺមានតែជម្រើសយោធាតែប៉ុណ្ណោះត្រូវចាំថាកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ទោះបីជាមិនត្រឹមត្រូវល្អឥតខ្ចោះក៏ដោយក
ដោយសារតែការបោះឆ្នោតនៅក្នុងសហភាពអឺរ៉ុបបានធ្វើឡើងក្រោយពេលដែលអ៊ីរ៉ង់បានចុះប្រកាសកົບបន្តែតាមរយៈកិច្ចព្រមព្រៀងអ៊ីរ៉ង់នេះគឺថាអ៊ីរ៉ង់បានយល់ព្រមផ្អាកទៅវិញនឹងកម្មវិធីនុយក្លេអ៊ែរយុធាមិនចម្រើនសារធាតុអ៊ីរ៉ាញ៉ូមហើយនឹងបានបើកផ្លូវឲ្យអ្នកជំនាញរបស់ទីភ្នាក់ងារអន្តរជាតិ IAEA ចូលទៅត្រួតពិនិត្យតាមដានជាទៀងទាត់ បើសិនជាគ្មានកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់នេះទេសព្វាន់គេនឹងមិនអាចតាមដានដឹងរាល់សកម្មភាពរបស់អ៊ីរ៉ង់នៅក្នុងការចម្រើនកម្មវិធីនុយក្លេអ៊ែរនោះទេបើសិនជាអ៊ីរ៉ង់ត្រូវដាក់ឲ្យឯកសារជាថ្មីនោះគេបារម្ភថាអ៊ីរ៉ង់សព្វាន់នឹងអាចក្លាយទៅជាមហាអំណាចនុយក្លេអ៊ែរកូរ៉េខាងជើងមួយទៀតនៅតំបន់ដើមបូព៌ាហើយវារត់តែគ្រោះថ្នាក់ខ្លាំងណាស់បើសិនជាគេមើលទៅលើឥទ្ធិពលហើយនឹងការឈរជ
ប្រទេសមហាអំណាចព្យាយាមចង់ឲ្យគេរក្សានូវកិច្ចព្រមព្រៀងនុយក្លេអាររបស់អ៊ីរ៉ង់នេះរដ្ឋសភ័នអគុណលោកផាចំពោះបទអន្តរកម្មនាថ្ងៃនេះ បទយកា
ក្លបជានិស្សិតម្នាក់ដែលឆ្លងកាត់បទពិសោធន៍មិនសូវចេះអានសៀវភៅនិងឯកសារលោកលីដារ៉ាបានផ្លាស់ប្តូរជីវិតរបស់គាត់បន្តិចម្ដងបន្តិចម្ដងឲ្យបណ្ដោះទម្លាប់រហូតអានសៀវភៅស្ទើរមិនលុះថ្ងៃដារ៉ាដែលបច្ចុប្បន្នជាគ្រូបង្រៀនភាសាអង់គ្លេសបានអានសៀវភៅចំនួនជាង 7 ឲ្យស្រឡាញ់ការអានច្បាប់តាទីនេះសូមអញ្ជើញស្ដាប់បានយកការរបស់សពីសីក្រៅពីបង្រៀនយុវជនសម្បុលរៀនសននិងគពោះបន្តិចរូបនេះទៅតាបញ្ចប់ការសរសេរសិភើទី2របស់ខ្លួននិងសម្ពោធនៅថ្ងៃទី1កញ្ញានេះជាសិភើដែលរៀបរាប់អំពីគន្លឹះខ្លះៗសម្រាប់សិស្សរាប់តាំងពីថ្នាក់អនុវិទ្យាល័យដល់វិទ្យាល័យក្នុងការរៀនជំនាញសិក្សាក៏ដូចជាគន្លឹះសម្រាប់និស្សិតសាកលវិទ្យាល័យក្នុងការបណ្ដុះទម្លាប់អានជាដើម ដែលជាផ្លឹមសារអាចនៅក្នុងសិភើនេះគឺមានសំណួរថាសិភើហើយនិងមនុស្សដែលមានគឺដូចគ្នាតែមួយហើយបើតាមគម្រោងសិភើទី2របស់តារាដែលមានឈ្មោះថា Book and Crush និងបោះពុំចំនួនជាង2000ក្បាលក្នុងនោះសិភើមួយចំនួននឹងត្រូវចាយជូនដល់អត្តកថ្លៃដល់ក្រុមគោលដៅមួយចំនួនក្បិតការសិភើនេះមានទឹកដៅធំៗ2ហ្នឹងគឺសិភើដើម្បីអាចលក់បានហើយយកចំណូលដែលយើងទទួលបានហ្នឹង បងប្អូនបន្ថែមឬមួយក៏ទិញទៅដើម្បីឲ្យតែអ្នកដែលគាត់ចង់អានក៏បន្តមានលទ្ធភាពក្នុងការទិញទី2គឺបោះពុំបានហើយចែកទៅឲ្យអ្នកអានដែលអត់ទិញខ្លាំងយ៉ាងចំពោះអ្នកដែលគាត់អានទីបានថាគាត់ទទួលតាមលក្ខវិធីរបស់ខ្ញុំគាត់អ្នកដែលគាត់ចង់ទទួលទៅនឹងទាំងនោះអញ្ចឹងចំពោះអ្នកដែលគាត់បានទិញឬក៏អត់ខ្ញុំគិតថាវាជា ហើយបានចែកទៅជាប្រមួយកម្រិតផ្សេងៗគ្នាដែលក្នុងនោះគឺអ្នកដែលគាត់អាចចែកគាត់ទទួលអារម្មណ៍ថាវាត្រូវដែរចំពោះគ្រូគាត់ពួកអ្នកតាមនេះគាត់នៅក្នុងកម្រិតទី1អ្នកខ្លះគាត់នៅក្នុងកម្រិតខូមទី1ទៀតគាត់ក៏ឆ្ងល់ពីកម្រិតបន្តទីគាត់ចង់អានបន្តទៀតដែរហើយជំពូកបីជំពូកចុងក្រោយ คือខ្ញុំស្ទើរពីបញ្ហាទាំង3ដែលខ្ញុំបានជួបប្រទេសហើយបានធ្វើការជាមួយនឹងអ្នកអានពីរយអ្នកដែលនៅក្នុងគុំអានពីមុននឹងគឺបញ្ហាខ្ជិលបញ្ហារវល់ហើយនឹងមកពីក្នុងការអានការស្វែងយល់ពីក្នុងសិភើនឹងដែរសរសេរជាភាសាអង់គ្លេសឬភាសាខ្មែរសរសេរជាភាសាអង់គ្លេស ដើម្បីជំរុញនិងលើកទឹកចិត្តយុវជនឲ្យកាន់តែស្រឡាញ់ការអានតារាក៏ជាស្ថាបនិកមួយរូបនៃក្លឹបអ្នកអានឬលីដារ៉ា Reading Space ដែលជាទំព័រ Facebook មួយចែករំលែកសិភើអេឡិចត្រូនិកឬ e-book សម្រាប់អ្នកដែលចង់អានផងដែរ ប្រាប់ខ្ញុំបានបង្កើតជាអានេះវាស្តៀងជាមួយនឹងក្លឹបគាត់ថាយើងប្រើប្រាស់នៅតាមបណ្ដាញសង្គម Facebook ហើយយើងហៅវាថាជា Reading Space ជា Space សម្រាប់ពួកគាត់អាននៅអនឡាញទាំងនោះគោលបំណងដែលយើងបង្កើតឡើងហ្នឹងគឺសម្រាប់ជួយជាជំនួយ
ជាអាសិស្តសម្រាប់អ្នកដែលគាត់ចង់អានមានគំនិតចង់អានសភើបានច្រើនជាងមុនគឺជាក់ស្ដែងគឺមកក្បាលក្នុងរយៈពេលមួយទឹកមានថារៀងរាល់ទឹកហ្នឹងគឺគាត់ជ្រើសរើសសភើថ្មីមកក្បាលសម្រាប់យកមកអានចប់ឬមិនចប់ គឺគាត់សាកមើលទៀងរាល់ទឹកតែម្ដងហើយទូនីតិដែលគាត់ចូលជាសមាជិកហ្នឹងគឺមិនមែនជាទូនីតិអីដែលចាំបាច់គឺគាត់អាចប្រើ Assistant សម្រាប់អ្នកដែលគាត់ចង់អានមានគំនិតចង់អានសភើបានច្រើនជាងមុនគឺជាក់ស្ដែងគឺមកក្បាលក្នុងរយៈពេលមួយទឹកមានថារៀងរាល់ទឹកហ្នឹងគឺគាត់ជ្រើសរើសសភើថ្មីមកក្បាលសម្រាប់យកមកអានចប់ឬមិនចប់គឺគាត់សាកមើលរៀងរាល់ទឹកតែម្ដងហើយទូនីតិដែលគាត់ចូលជាសមាជិកហ្នឹងគឺមិនមែនជា ទូទៅទីអីដែលចាំបាច់គឺគាត់អាចប្រើ យើងមានក្រុមអ្នកនិពន្ធវ័យក្មេងដែលគាត់អានសៀវភៅហើយគាត់សរសេរសៀវភៅខ្លួនឯងតែម្ដងដោយយថាដោយអ្វីដែលយើងកំពុងធ្វើគឺថាបានអានហើយយើងទៅទេចេញជាសៀវភៅដែលខ្លួនឯងដែរហើយយើងមានបង្កើតទៅជា យ៉ាងវិទ្យាដែរនឹងយើងព្យាយាមបង្កើតនៅក្នុងក្រុមស្មេតស្មេតតូចដែរបើសិនជារីឌីងស្ពេសហ្នឹងតើតើជាមួយនឹងបិសនេសគឺយើងព្យាយាមបង្កើតជាធីមបិសនេសធីមឬក៏តើតើជាមួយនឹងឆានរ៉នណាលីយើងព្យាយាមបង្កើតអ្វីដែលតើតើជាមួយនឹងដែលយើងគ្រោងនឹងចេញគឺក្រុមជាដែលយើងឲ្យឈ្មោះថា learn and share អញ្ចឹងដល់ក្លេមមកវិញគឺការជួបជុំគ្នាយើងព្យាយាមមិនកំណត់ទូទៅទេថាត្រូវតែមកទឹករកមកខែដូចពីមុនទេប៉ុន្តែយើងព្យាយាមបង្
ពេលវេលានឹងចំណាត់អារម្មណ៍របស់ពួកគាត់ការចូលរួមធ្វើជាវាគ្មិននិងអ្នករៀបចំកម្មវិធីតតនកាអានរួមទាំងសកម្មភាពនៃការប្រមូលផ្ដុំអ្នកអានវ័យក្មេងនេះតារាអះអាងថាគាត់មានគោលដៅមួយជាចម្បងពោលគឺចង់បង្កើតជាក្រុមអ្នកនិពន្ធវ័យក្មេងនៅលើទឹកចិត្តយុវជនឲ្យស្រឡាញ់ការអានទោះក្នុងកាលៈទេសៈណាក៏ដោយ ខ្ញុំគិតថាវាមានអត្ថប្រយោជន៍ធំមួយដែរដែលកំពុងតែធ្វើនៅក្នុងដៃគឺការប្រមូលអ្នកដែលគាត់ជាអានឬមួយក៏មិនទាន់ជាអានក៏ប៉ុន្តែគាត់ចង់សរសេរឲ្យគាត់ចូលជាក្រុមជាមួយគ្នាដើម្បីគាត់ចាប់ផ្ដើមសរសេរសៀវភៅខ្លួនឯងដែលសៀវភៅនេះក្នុងរូបភាពក្នុងការអប់រំ การดำเนินกิจกรรมชีวิตประจำวันชีวิตและการออกกำลังกายนะครับอย่างนี่คือจิตกรรมรู้ว่าเราอยู่ในกรรมรู้จักการเรียนรู้จากการจัดการทุกส่วนเลยนั่นคือตัวบานอย่างหนึ่งคนใบเมย์นั้นบานไปให้ชีหาตั้งแต่ได้แต่ก่อนจัดการก็ต้องเป็นเซตเท่านั้นก่อนมาไปแข่งแรงเลยก่อนก็ชีสต์ชีไล นั่นชื่อเป็ดเป็นต่อชิไลฟ์ภายในแต่บางเป็นจอมบางอย่างบางเท่าเรียนในเด็กกว่าในเรียนในการอ่านก็จะจอมอัพไลน์เป็ดเป็ดเผยหมดน้องกรมมันจะมีที่ได้ที่ควรจะทำในเด็กกว่าผมคือวิจารณ์ไปอยู่เลยให้จุ๊บแม่เด็กกว่าจับอารมณ์โจกรมเนี่ยตุ้มเลยใช่ไหมก็โดยเชื่อกรมเนี่ยอ่านอยู่ในตัวอย่างเช่นว่าเรียนสเปซก็อาจจะโดน ตามเฟซบุ๊กเพจของบ้านนะเช็คเมื่อเดือนเฟซบุ๊กเพจดาราลีเรดดิ้งเฟซดูมุกโฟเฟซบุ๊กทำหลอกยังตัวดาราลีตามระยะการประโลกโครงสร้างแบบพิจิตรานดับเบิลเลอร์จะจุบจุนเอาสโลลังกาแอนดาราโยธากาแอนออกมาจุบจุนกัมพูชีปัจจุบันเป็นเพียบละอ้อประสาจิมุนขยมกระทาจมพูเนี่ยได้กดแอนเดียงสิการในการติดตามเลย ซึ่งกระทาการอ่านนี่คือเรียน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 
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FC នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកសូមអរគុណរូសានិងស៊ីថារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ FC សូមអរគុណសូមជម្រាបលា